អ្នកមត្ថរតនតយស័កខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាជាបន្តទៅខ្ញុំព្រះករុណាខ្ញុំបាទសូមអាននៅព្រះជាដក1ដែលមានឈ្មោះថាតនឌីលៈជាដកតនឌីលៈជាដកនេះមាននៅ3ដកលេខ59ទំព័រ56ដល់58និងមានសេចក្តីពន្យល់ក្នុងអត្ថកថាផងព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់គង់ប្រថាប់នៅនាវត្តចេតពុនមហាវិហារទ្រង់ប្រារព្ធភិក្ខុជាអ្នកខ្លាចសេចក្តីស្លាប់មួយអង្គភិក្ខុមួយអង្គហ្នឹងលោកខ្លាចសេចក្តីស្លាប់ណាស់ទើបព្រះអង្គត្រាស់រឿងនេះមានពាក្យថាអ្នកវច្ចឆត្តគេដូច្នេះជាដើមបានស្ដាប់មកថាកុលបុត្រអ្នកក្រុងសាវត្ថីនោះឯងបួសក្នុងព្រះពុទ្ធសាសនាប៉ុន្តែជាអ្នកខ្លាចស្លាប់លោកគ្រាន់តែបានឮសំឡេងមេឃឈើរង្គើឬក៏មេឃឈើងាប់ធ្លាក់ចុះពំនុះសោតជាសំឡេងបាក់សីសំឡេងសត្វជើង4ឬសំឡេងអ្វីគ្រាន់តែបន្តិចបន្តួចស្រាលក៏ជាបុគ្គលត្រូវភ័យក្របសង្កត់មានសភាពជាអ្នកខ្លាចស្លាប់ដ៏ក្រៃលែងប្លែកពីគេមានខ្លួនញ័រដូចទន្សាយដែលគេយកកំបិតស្រួចមកចាក់ពោះដូច្នោះឯងភិក្ខុទាំងឡាយនាំគ្នាតាំងនៅគាថាវេលាសន្ទនានៅធម្មសភាសាលាដូច្នេះថាភិក្ខុលោកសន្ទនានៅធម្មសភាមនាលអាវុសោភិក្ខុឈ្មោះនោះខ្លាចស្លាប់ដែលគ្រាន់តែបានឮសំឡេងអ្វីបន្តិចបន្តួចក៏ស្រែកភ្លាត់មាត់ហើយរត់ទៅលោកគួរតែមានមនសិការៈថាសេចក្តីស្លាប់របស់សត្វទាំងឡាយទៀងតែជីវិតមិនទៀងដូច្នេះឲ្យបានជាប្រកបទៅព្រះបរមសាស្តាស្ដេចយាងមកដល់ព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយអង្គុយសន្ទនាគ្នាដោយរឿងអ្វីកាលភិក្ខុទាំងឡាយក្រាបទូលអំពីភិក្ខុអ្នកខ្លាចស្លាប់ដូច្នេះហើយទើបព្រះអង្គទ្រង់ត្រាស់ឲ្យនាំភិក្ខុនោះមកហើយត្រាស់សួរថាមនាលភិក្ខុបានឮថាអ្នកខ្លាចស្លាប់ពិតមែនឬកាលភិក្ខុអង្គនោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពិតមែនទើបព្រះដ៏មានព្រះភិក្ខត្រាស់ថាមនាលភិក្ខុទាំងឡាយមិនចំពោះតែក្នុងកាលឥឡូវនេះទេសូម្បីក្នុងជាតិមុនភិក្ខុនេះក៏ខ្លាចស្លាប់ដូចគ្នាដែរហើយជាតិមុនហ្នឹងជាប្អូនព្រះអង្គទៀតហើយព្រះអង្គទ្រង់នាំរឿងក្នុងអតីតកាលមកសម្ដែងដូចតទៅក្នុងអតីតកាលកាលព្រះបាទព្រហ្មទត្តគ្រងរាជសម្បត្តិក្នុងនគរពារាណសីព្រះបរមពុរិស័ទបានបដិសន្ធិក្នុងពោះរបស់មេជ្រូកអកុសលវិបាកហើយណាកាលដែលមេជ្រូកនោះមានផ្ទៃពោះគ្រប់កំណត់ហើយក៏កើតបានកូន2តាមទំនងដូចជាជ្រូកព្រៃមែនទេថ្ងៃមួយមេជ្រូកកំពុងតែនាំកូន2ទៅដេកនៅរណ្ដៅមួយទទួលពេលនោះមានស្ត្រីចាស់ជរាម្នាក់មានប្រក្រតីនៅភូមិជិតខាងទ្វារនគរពារាណសីគាត់បេះកបាសបានពេញល្អីមកអំពីចំការកបាសដើរកាន់ឈើច្រត់បុកដីកប់មេជ្រូកបានឮសំឡេងឈើច្រត់នោះហើយក៏ស្ទុះរត់ចោលកូនទាំងពីររបស់ខ្លួនព្រោះខ្លាចស្លាប់សត្វខ្លាចស្ត្រីចាស់ជរាឃើញកូនជ្រូកស្រាប់តែមានមេត្តាចិត្តសម្គាល់ថាជាកូនទើបចាប់ដាក់ក្នុងល្អីយកទៅផ្ទះហើយតាំងឈ្មោះកូនជ្រូកបង
ដែលជាព្រះបរមពុរិស័ទថាមហាតនឌិលៈហើយកូនប្អូនឈ្មោះចលៈតនឌិលៈគាត់ចិញ្ចឹមមើលថែកូនជ្រូកទាំងពីរដូចចិញ្ចឹមកូនរបស់គាត់ដូច្នោះឯងក្រោយមកកូនជ្រូកទាំងពីរក៏ធំធាត់កាលដែលមានគេសួរទិញស្ត្រីចាស់ជរាប្រាប់គេថាវាជាកូនរបស់ខ្ញុំដូច្នេះហើយគាត់មិនលក់ឲ្យអ្នកណាឡើយពេលមួយក្នុងថ្ងៃមហោស្រពមានអ្នកលេងផឹកសូរ៉ាអស់សាច់បរិភោគហើយបាននិយាយគ្នាថាពួកយើងនឹងបានសាច់ពីណាអស់សាច់ខ្លែមកាលដែលដឹងថាផ្ទះស្ត្រីចាស់ជរាមានចិញ្ចឹមជ្រូកទើបនាំគ្នាកាន់យកស្រាទៅទីនោះហើយនិយាយថាណែលោកយាយទៅតថ្លៃជ្រូកណាសូមលោកយាយលក់ជ្រូកមួយឲ្យពួកខ្ញុំមកស្ត្រីចាស់ជរានោះបានបដិសេធថាកុំឡើយណាចៅជ្រូកនោះជាកូនរបស់យាយទេណាធម្មតាមនុស្សនឹងឲ្យកូនរបស់ខ្លួនដល់អ្នកដែលត្រូវការស៊ីសាច់យ៉ាងដូចម្ដេចទៅពួកអ្នកលេងអង្វរហើយអង្វរទៀតដោយពាក្យថាធម្មតាជ្រូកនឹងបានជាកូនរបស់មនុស្សយ៉ាងម៉េចទៅមិនដែលនរណាគេយកជ្រូកធ្វើកូនទេមិនដែលមានឡើយលោកឲ្យពួកខ្ញុំមកកាលដែលអង្វរមិនក៏មិនបានពួកអ្នកលេងក៏ឲ្យស្ត្រីចាស់ជរាហ្នឹងផឹកស្រារហូតដល់ស្រវឹងបងអកស្រាយាយដឹងថាយាយស្រវឹងហើយក៏និយាយថាណែយាយមិនឲ្យជ្រូកចូលយាយយកប្រាក់ដែលជាតម្លៃជ្រូកនេះទុកចាយចុះណាហើយពួកគេក៏បានដាក់កហបណៈក្នុងដៃស្ត្រីចាស់ជរាស្ត្រីចាស់ជរាបានទទួលកហបណៈហើយនិយាយថានឹងចូលកន្លែងស្វាងតឹងស្វឹងធួចៅហើយចៅមិនអាចឲ្យសូការៈមានន័យថាយាយមិនអាចចៅហើយយាយមិនអាចឲ្យសូការៈឈ្មោះមហាតនឌិលៈបានឡើយគាត់ថាអត់ឲ្យកូនបងទេពួកចៅចូលនាំយកចលៈតនឌិលៈទៅចោះដាច់ចិត្តឲ្យកូនហើយពួកអ្នកលេងសួរថាវានៅទីណាស្ត្រីចាស់ជរាហ្នឹងក៏គាត់ប្រាប់ថានៅក្នុងកំពតព្រៃឯណោះពួកអ្នកលេងប្រាប់ថាយាយធ្វើសំឡេងហៅវាមកយាយថាអត់អាហារដាក់ឲ្យមិនវាមកមិនកូនខ្ញុំមកពួកអ្នកលេងបានឲ្យតម្លៃអាហារដល់យាយក៏បានទទួលតម្លៃអាហារនោះចាត់ឲ្យគេទិញបាយដាក់ពេញស្នូកដាក់បាយណានៅចិត្តខ្លោងទ្វារហើយស្ត្រីចាស់ជរាឈរនៅចិត្តទីនោះហៅជ្រូកថាណែកូនចលៈតនឌិលៈចូលមកកូនហៅកូនប្អូនណាឯពួកអ្នកលេងប្រមាណ30នាក់មានអន្ទាក់ក្នុងដៃបានឈរនៅក្នុងទីនោះឯងមហាតនឌិលៈបានឮសំឡេងហៅនោះហើយក៏ដឹងថារហូតមកប្រមាណប៉ុណ្ណេះម៉ែយើងមិនដែលហៅចលៈតនឌិលៈដូចឆ្នេះឡើយព្រោះព្រះអង្គជ្រាបហេតុផលណាគឺតែងតែហៅយើងមុនជានិច្ចថ្ងៃនេះប្រកាសជាមានភ័យកើតឡើងដល់ពួកយើងហើយមហាតនឌិលៈទើបហៅចលៈតនឌិលៈមកហើយប្រាប់ថាប្អូនហើយម៉ែរបស់យើងហៅប្អូនឯងហើយប្អូនឯងចូលទៅឲ្យដឹងរឿងសិនចុះចលៈតនឌិលៈចេញពីគុំឈើមកទៅបានឃើញពួកអ្នកលេងទាំងអស់នោះឈរនៅចិត្តស្នូកបាយក៏ដឹងថាថ្ងៃនេះសេចក្តីស្លាប់នឹងកើតឡើងដល់យើងហើយព្រោះមរណភ័យគ្របសង្កត់ជលៈតនឌិលៈទើបបែរត្រឡប់ហើយរត់
មករកមហាតនលៈជាបងវិញញ័រអស់ទាំងខ្លួនមិនអាចនឹងឈរស្ងៀមបានឡើយញ័រជើងវិលខ្លួនចុះឡើងភ័យខ្លាំងណាមហាតនលៈឃើញប្អូនដូច្នេះហើយទើបសួរថាប្អូនហើយអ្នកទៅហើយស្រាប់តែមកវិញទាំងការផិតភ័យញ័រអស់ទាំងខ្លួនតើប្អូនឃើញហេតុការអ្វីណោកាលដែលប្រាប់ហេតុដែលខ្លួនបានឃើញមកទើបពោលនៅគាថាទី1មានបល័យប៉ុន្តែខ្ញុំសូមអានសម្រាយម្ចាស់ម៉ែរបស់យើងធ្លាប់ឲ្យបបរកន្ទក់និងបាយក្តាំងឥឡូវនេះគាត់ឲ្យបន្លែស្រស់វិញស្នូកនេះពេញដោយបាយសស្អាតចំណែកម្ចាស់ម៉ែរបស់យើងគាត់ឈរនៅចិត្តស្នូកនោះឯងហើយមានមនុស្សច្រើនអ្នកកាន់អន្ទាក់នៅនឹងដៃខ្ញុំមិនពេញចិត្តនឹងបរិភោគនៅអាហារនោះឡើយបានអត្ថកថាពយល់បទនីមួយៗនៅក្នុងបគាថានឹងដែរព្រះបរមពុរិស័ទមហាតណ្ឌិលៈបានស្ដាប់ដូច្នោះហើយទើបពោលថាមនាលប្អូនតណ្ឌិលៈហើយបានដឹងហើយថាធម្មតាម៉ែរបស់យើងគាត់ចិញ្ចឹមសូករៈទុកក្នុងទីនេះដើម្បីប្រយោជន៍ណាប្រយោជន៍នោះរបស់គាត់បានមកដល់ទីបំផុតហើយក្នុងថ្ងៃនេះលោកគេចិញ្ចឹមជ្រូកដើម្បីអញ្ចឹងឯងប្អូនឯងកុំគិតអ្វីច្រើនឡើយធ្វើជ្រូកកុំខ្លាចទឹកក្តៅណាកាលដែលសម្ដែងនៅព្រះធម៌ដោយលីលានៃព្រះពុទ្ធអង្គគឺលំនាំបែបបត់ដូចជាព្រះពុទ្ធដីកាទើបព្រះបរមពុរិស័ទនឹងពោលពីគាថាដែលមានសម្លេងដ៏ពីរោះបល័យណាតសសិភមសិជាដើមអ្នកតក់ស្លុតស្លន់ស្លោប្រាថ្នារកទីពឹងពួនអ្នកអត់មានទីពឹងទេតើអ្នកនឹងទៅក្នុងទីណាមនាលតណ្ឌលៈអ្នកចូលមានសេចក្តីខ្វល់ខ្វាយតិចហើយបរិភោគចុះពួកយើងដែលគេចិញ្ចឹមគឺដើម្បីប្រយោជន៍យកសាច់នឹងហើយគាថាទី1ណាបានប្រគាថាទី1បានប្រគាថាទី2នេះគឺចេញជាធរហើយបើអ្នកខ្លាចស្លាប់អ្នកចូលចុះទៅកាន់ស្រះដែលមិនមានភក់អ្នកចូលជំរះនៅញើសនិងក្អែលទាំងអស់ចេញក្លិននៃគ្រឿងលាបណាក្រអូបមិនដាច់ក្នុងកាលណាមួយអ្នកចូលកាន់យកនៅគ្រឿងលាបដ៏ថ្មីនោះចុះកាលដែលមហាតណ្ឌិលៈព្រះបរមពុរិស័ទនោះរំលឹកដល់ព្រះបារមីទាំងឡាយហើយធ្វើមេត្តាបារមីឲ្យជាពរេចារិកៈមានន័យថាមេត្តានាំមុខមេត្តាចិត្តនាំមុខណាដោយលើកយកបទដំបូងមកជាតួយ៉ាងសំឡេងរបស់មហាតណ្ឌិលៈដែលសម្ដែងព្រះធម៌បានផ្សាយទៅឮពេញព្រះនគរពារាណសីដែលមានប្រវែង12យោជន៍ក្នុងគណៈដែលមនុស្សទាំងឡាយបានស្ដាប់ឮនោះឯងអ្នកនគរពារាណសីចាប់តាំងពីព្រះរាជានិងព្រះឧបរាជជាដើមមកបាននាំគ្នាមកតាមសំឡេងព្រះធម៌នោះអ្នកឲ្យសូរាដល់ពួកអ្នកលេងក៏ឈប់ឲ្យទាំងពួកអ្នកលេងក៏នាំគ្នាចោលអន្ទាក់ដែលនៅនឹងដៃហើយឈរស្ដាប់ព្រះធម៌ទាំងអស់គ្នាចំណែកស្ត្រីចាស់ជរាក៏ស្វាងស្រាក្នុងវេលាគ្រានោះដែរមហាសត្វមហាតណ្ឌិលៈបានសម្ដែងព្រះធម៌ទេសនាប្រារព្ធដល់ចលៈតណ្ឌិលៈកណ្ដាលមហាជនចាណាអត្ថកថាមានបញ្យលបទនៅក្នុងនឹងច្រើនចាំខ្ញុំអានអត្ថកថាកន្លែងព្រះធម៌បន្តិចទៀតបានចលៈតណ្ឌិលៈបានស្ដាប់ឮពាក្យទាំងនោះហើយទើបគិតថាបងប្រុសរបស់យើងនិយាយអ្វីយ៉ាងនេះ
ស្ដាប់អត់យល់ ព្រោះថាវងរបស់ពួកយើងមិនមានការចុះកាន់ស្រះបោកភរណីហើយងូតទឹកជំរះលាងនៅញើសនិងក្អែលចេញពីសរីរៈឡើយឯការនាំយកគ្រឿងលាបចាស់ចេញហើយយកគ្រឿងលាបថ្មីដែលមានក្លិនក្រអូបមកលាបកាយនេះក៏មិនធ្លាប់មានក្នុងកាលណាដែរបងប្រុសរបស់យើងនិយាយយ៉ាងនេះសំដៅដល់អ្វីទៅណដូច្នេះហើយកាលដែលសួរទៅពោលនៅគាថាទី4គាថានឹងជាសំណួរសួរថាស្រះមិនមានភក់តើដូចម្ដេចអ្វីណដែលហៅថាញើសនិងក្អែលពីគាថាហ្នឹងម្យ៉ាងទៀតគ្រឿងលាបដ៏ថ្មីតើដូចម្ដេចដែលក្លិននៃគ្រឿងលាបដ៏ថ្មីនោះឯងផ្សាយទៅមិនដាច់ក្នុងកាលណាមួយមហាតុណ្ដលៈព្រះបរមពុរិស័ទបានស្ដាប់ពាក្យសួរនោះហើយទៅពោលថាបើដូច្នោះអ្នកចូលផ្ទៀងត្រចៀកស្ដាប់ចុះកាលដែលសម្ដែងធម៌ដោយព្រះពុទ្ធលីលាមានន័យថាលំនាំដូចព្រះពុទ្ធដីកាអញ្ចឹងបានសម្ដែងពីគាថាចុងក្រោយថាខមោហរតោអកតមោជាដើមលោកឆ្លើយសំណួរណាធម៌ទុកជាស្រះមិនមានភក់បាបហៅថាញើសនិងក្អែលញើសនិងក្អែលជាឈ្មោះនៃបាបឯចំណែកសិលទុកជាគ្រឿងលាបដ៏ថ្មីដែលក្លិននៃគ្រឿងលាបដ៏ថ្មីនោះឯងផ្សាយទៅមិនដាច់ក្នុងកាលណាមួយពួកជនដែលមិនចេះដឹងកាលសម្លាប់នៅសត្វទាំងឡាយរមែងត្រេកអរចំណែកអ្នកដែលរក្សាទ្រទ្រង់ទុកនៅជីវិតសត្វគឺមិនសម្លាប់សត្វរមែងមិនត្រេកអរឡើយពួកសត្វទាំងឡាយប្រកាសដូចជាយើងរមែងត្រេកអរនឹងលះបង់នៅជីវិតក្នុងខែពេញបរមីមានប្រច័ណ្ឌពេញវង្សបានអត្ថកថាពយល់កន្លែងនេះសំខាន់បណ្ដាបទទាំងនោះបទថាធម្មោធម៌ណាធម្មោហ្នឹងដោយសេចក្តីថាធម៌ទាំងអស់មានច្រើនណាស់ដូចធម៌ហ្នឹងគឺធម៌គឺសិល5សិល10សុចរិត3រហូតដល់ពោធិបក្ខយធម៌37ប្រការនិងអមតៈមហានិព្វានឈ្មោះថាធម៌បទថាអកតមោដោយសេចក្តីថាឈ្មោះថាមិនមានភក់ព្រោះមិនមានភក់គឺកិលេសបានដល់រាគៈទោសៈមោហៈទិដ្ឋិមានះនិងទិដ្ឋិដោយបទនេះព្រះមហាតុណ្ដលៈលើកធម៌ដតីទុកសម្ដៅយកតែព្រះនិព្វានប៉ុណ្ណោះព្រោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយធម៌ទាំងឡាយមានបច្ច័យតតែងក៏ដោយមិនមានបច្ច័យតតែងក៏ដោយមានប្រមាណប៉ុណ្ណាវិរិយកធម៌លោកពោលថាប្រសើរលើសជាងធម៌ទាំងអស់នោះបានដល់ធម៌ដែលកំចាត់នៅការស្រវឹងប្រាសចាកការស្រេកឃ្លានដកអាល័យចេញបានកាត់នៅវត្តដាក់ជាទីអស់តណ្ហាវិរិយកនិរោធៈនិព្វានដោយសេចក្តីថាមហាតុណ្ដលៈព្រះបរមពុរិស័ទកាលដែលសម្ដែងអំពីព្រះនិព្វាននោះឯងទើបពោលយ៉ាងនេះដោយអំណាចឧបនិស្សយបច្ច័យថាមនាលប្អូនតុណ្ដលៈអើយយើងហៅព្រះនិព្វានថាជាស្រះព្រះនិព្វាននោះឯងមិនមានជាតិមិនមានចរាមិនមានព្យាធិនិងមិនមានមរណៈជាដើមឡើយបើបុគ្គលណាមានបំណងដើម្បីឲ្យផុតពីមរណៈបុគ្គលនោះចូលរៀនធម៌បដិបត្តិដែលនឹងឲ្យបានសម្រេចនៅព្រះនិព្វាននោះចុះបានបទថាបាប៉ាំងសេតមលំដោយសេចក្តីថាមនាលប្អូនតុណ្ដលៈអើយបណ្ឌិតទាំងឡាយក្នុងសម័យមុនហៅបាបថាជាញើសក្អែលព្រោះដូចជាញើសក្អែលបាបមានច្រើនយ៉ាងច្រើនពួកបាបតែម្យ៉ាងគឺកិលេសជាគ្រឿងបន្ទុះសារាយចិត្តបាបពួកពីរគឺអកុសលសិល
ការធ្វើបាបជាប្រកដីសិលហ្នឹងគឺប្រកដីនឹងមួយហើយនឹងទិដ្ឋិដល់លិមួកការយល់ខុសដូចជាយល់ថាម៉ែឪអត់គុណបុណ្យបាបមិនមានជាដើមមួយបាបពួក3គឺទុច្ចរិត3យ៉ាងដល់បាបពួក4គឺការលួសក្នុងអំណាចអកតេ4យ៉ាងបាបពួក5គឺចេតោខៃលៈសេចក្តីរឹងត្អឹងរបស់ចិត្ត5យ៉ាងបាប5យ៉ាងគឺសង្ស័យក្នុងព្រះពុទ្ធជាព្រះបរមសាស្តាមួយសង្ស័យក្នុងព្រះធម៌មួយសង្ស័យក្នុងព្រះសង្ឃមួយសង្ស័យក្នុងសិក្ខាមួយក្រោតរឹងត្អឹងចំពោះស័ក្តិព្រះមចារីទាំងឡាយមួយបាបទាំង5យ៉ាងនេះមួយសុទ្ធតែធ្វើឲ្យចិត្តមិនអោនទៅដើម្បីសេចក្តីព្យាយាមបាបពួក6គឺអគារវៈ6យ៉ាង6យ៉ាងគឺមិនគោរពក្នុងព្រះពុទ្ធជាបរមសាស្តាមួយមិនគោរពក្នុងព្រះធម៌មួយមិនគោរពក្នុងព្រះសង្ឃមួយមិនគោរពក្នុងសិក្ខាមួយមិនគោរពក្នុងអបមាទធម៌មួយនិងមិនគោរពក្នុងបដិសន្ធារៈមួយបាបពួក7គឺអសទ្ធម្ម7យ៉ាងគឺអសទ្ធាមិនមានសទ្ធានឹងមួយអហិរិកៈមិនខ្ពើមបាបនឹងមួយអណោតបៈមិនខ្លាចបាបនឹងមួយអបសត្តៈចេះដឹងតិចនឹងមួយកុសីតៈខ្ជិលនឹងមួយមុទ្ថសតិផ្លេចសតិនឹងមួយទុបបញ្ញាអត់បញ្ញានឹងមួយពេលបាបពួក8គឺមិច្ឆតៈ8យ៉ាង8យ៉ាងគឺមិច្ឆាទិដ្ឋិនឹងឯងមិច្ឆាទិដ្ឋិមិច្ឆាសង្កបៈរហូតដល់មិច្ឆាសមាធិចំណែកបាបពួក9គឺអឃាតវត្ថុ9យ៉ាងអូខេយើងមិនរាប់ទេដោយសារនៅក្នុងកងធម៌បាបពួក10គឺអកុសលកម្មបទ10ហើយបទថាសិលបានដល់សិល5សិល10និងបរិសុទ្ធសិល4អូនហើយបណ្ឌិតទាំងឡាយហៅសិលនេះថាដូចជាគ្រឿងលាបដ៏ថ្មីអញ្ចឹងណាបទថាតស្សៈដោយសេចក្តីថាក្លិនរបស់សិលនោះក្រអូបមិនដាច់ក្នុងវ័យទាំង3ពីរោះផ្សាយទូទៅក្នុងលោកក្លិនផ្កាឈើមិនក្រអូបបញ្ច្រាស់ខ្យល់ក្លិនច័ន្ទក្រស្នាឬផ្កាម្លិះក៏មិនក្រអូបបញ្ច្រាស់ខ្យល់ដែរតែក្លិនរបស់សប្បុរសរមែងក្រអូបបញ្ច្រាស់ខ្យល់សប្បុរសមានក្លិនសិលក្រអូបផ្សាយទៅគ្រប់ទិសក្លិនសិលរមែងក្រអូបក្រៃលែងជាងក្លិននៃគន្ធជាតិទាំងនេះគឺច័ន្ទក្រស្នាផ្កាឧបុលឬផ្កាម្លិះព្រោះក្លិនក្រស្នានិងក្លិនច័ន្ទជាដើមនេះក្រអូបតិចចំណែកក្លិននៃអ្នកមានសិលទាំងឡាយរមែងក្រអូបខ្លាំងទាំងដែលផ្សាយទៅឆ្ងាយក្នុងមនុស្សលោករហូតដល់ទេវលោកអស្ចារ្យណាស់បទថានន្តន្តៈសរីរៈខៀតិណូដោយសេចក្តីថាមនាលប្អូនតនលៈឲ្យមនុស្សដែលមិនមាននៅការចេះដឹងទាំងឡាយនេះកាលធ្វើបាណាតិបាតនឹងរីករាយភ្លើតភ្លើនគឺរមែងពេញចិត្តថាពួកយើងនឹងបរិភោគសាច់ឆ្ងាញ់ហើយនឹងឲ្យប្រពន្ធកូនឆ្ងាញ់ជាមួយផងដែរដោយមិនដឹងទោសនៃបាណាតិបាតជាដើមនេះថាបាណាតិបាតដែលប្រព្រឹត្តទៅជាទម្លាប់ធ្លាប់ធ្វើរឿយច្រើនមកហើយនឹងប្រព្រឹត្តទៅដើម្បីកើតក្នុងនរកប្រែតដេរិឆានឯវិបាករបស់បាណាតិបាតដែលស្រាលជាងវិបាកទាំងអស់គឺនឹងឲ្យអ្នកដែលបានកើតជាមនុស្សហើយមានអាយុខ្លីដូចនេះឯងកាលមិនដឹងក៏ជាអ្នកសម្គាល់ថាបាបដូចជាទឹកឃ្មុំណាដោយព្រះពុទ្ធដីកាជាសុភាសិតថាបុគ្គលល្ងងខ្លៅរមែងសម្គាល់បាបថាជាទឹកឃ្មុំរហូតវេលាដែលបាបនៅមិនទាន់ឲ្យផលលុះតែដល់កាលណាបាបឲ្យផលកាលនោះបុគ្គលល្ងងខ្លៅនោះគឺបុគ្គលពីលហ្នឹងនឹងដល់នៅសេចក្តីទុក្ខ
ពួកជនពៀល្ងងខ្លៅត្រាច់ទៅធ្វើបាបកម្មដែលមានផលក្តៅក្រហាយមានខ្លួនឯងដូចជាសត្រូវជាបុគ្គលដែលធ្វើនៅបាបកម្មណាហើយរមែងក្តៅក្រហាយឬមានមុខទៅទឹកជោកដោយទឹកភ្នែកស្រែកយំទទួលសោយផលវិបាករបស់កម្មដូច្នេះកម្មដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អឡើយបានលោកបញ្យល់ច្រើនណាក្នុងសេចក្តីនេះណាហើយដោយបទថាអ្នកចៈនន្តតិជាដើមដោយសេចក្តីថាមនាលប្អូនតន្តលៈសត្វទាំងឡាយសត្វទាំងអស់នេះណាដែលអ្នករក្សាជីវិតសត្វទាំងនេះទុកមិនសម្លាប់សត្វជាប្រក្រតីសត្វទាំងអស់នេះនឹងចាប់តាំងពីព្រះបរមពុរិស័ទទៅលើកលែងតែមរឹករាជសីដំរីអាជាណីសេះអាជាណីនិងប្រខ័យណាស្របចេញសុទ្ធតែខ្លាចសេចក្តីស្លាប់ទាំងអស់កាលដែលសេចក្តីស្លាប់មកដល់ហើយឈ្មោះថាមិនខ្លាចមិនមានឡើយអញ្ចឹងសត្វទាំងអស់សុទ្ធតែតក់ស្លុតខ្លាចចំពោះសេចក្តីស្លាប់ប៉ុន្តែវាមានសត្វដែលមិនខ្លាចសេចក្តីស្លាប់ដែរដូចដំរីអាជាណីសេះអាជាណីគោឧសភៈប្រខ័យណាស្របព្រះបរមពុរិស័ទក៏ដូចគ្នាដែរអញ្ចឹងចាប់ពីព្រះបរមពុរិស័ទទៅសត្វទាំងឡាយសុទ្ធតែតក់ស្លុតចំពោះអាជ្ញាព្រោះជីវិតជាទីស្រឡាញ់របស់សត្វទាំងឡាយព្រោះហេតុដូច្នោះមនុស្សគួរយកខ្លួនឯងជាគ្រឿងប្រៀបធៀបហើយមិនគប្បីបៀតបៀនមិនគប្បីសម្លាប់នៅសត្វទាំងឡាយឡើយអូខេរឿងនេះនៅច្រើនទៀតដូច្នេះកុំឲ្យរឿងនេះវែងពេកខ្ញុំសូមស្លេះរឿងនេះប៉ុណ្ណេះសិនសូមរងចាំស្ដាប់នៅភាគបញ្ចប់